ក្នុងសម័យបដិវត្តឧស្សាហកម្មទី4ស្របតាមយុទ្ធសាស្ត្រចតុកៈ
account របស់រាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងអប់រំយុវជននិងកីឡាជាសេនាធិការឯដំបណ្ឌិតក៏បានលើកទឹកចិត្តដល់គណៈគ្រប់គ្រងនៃសាកលវិទ្យាល័យដៃគូនៅក្រៅប្រទេសទាំងអស់បន្តចូលរួមសន្និសីទ Bicc 2023ខាងមុខដើម្បីរួមគ្នាពង្រឹងគុណភាពអប់រំទាំងថ្នាក់ជាតិនិងអន្តរជាតិជាពិសេសបន្តពង្រឹងកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាឲ្យបានកាន់តែប្រសើរបន្ថែមទៀតTNM ព័ត៌មានពិតគ្រប់ទីកន្លែង